បាទសូមជម្រាបសួរបੰดาប្រិយមិត្តរបស់មេញូឆាណែលជាទីនឹករលឹកនៅវីដេអូនេះផងដែរមេញូឆាណែលសូមបង្ហាញជូននៅរឿងសង្ខេបបាទគឺរឿងថាងសឺផានជារឿងរបស់ស្ថានីយ៍ទូរទស្សន៍ បោះលេខ7ថ្ងៃបានដាក់គាត់នឹងក្រុងដាក់បញ្ចាំងនៅថ្ងៃទី15មករាឆ្នាំ2021នៅវេលាម៉ោង20:00និង20:00នាទីយប់ផងដែរបាទដូច្នេះសូមបងប្អូនកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នាបាទនៅវីដេអូនេះមេញយូឆាណែលនឹងសង្ខេបជាសាច់រឿងដើម្បីឲ្យបងប្អូនបានជ្រាបជាពរមៀននិងបានជ្រាបជាសាច់រឿងខ្លះៗមុនបងប្អូនទស្សនានៅរឿងផ្សាយបន្តតាមកញ្ចក់ទូរទស្សន៍បាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនមក បាទសាច់រឿងសង្ខេបទាំងអស់គ្នាបាទរឿងរ៉ាវរបស់កាតដែលសម្ដែងដោយអូឆាណផុនគឺជាអតីតស្ថាបនិកប្រតិបត្តិការពិសេសបាទបានលាពីការងារមកធ្វើខ្សែចំការវិញនៅឯតំបន់ហ៊ួយស៊ឺរងបាទហើយកាតហើយនិងគ្រៀងក្រៃដែលជាប្អូនក៏បានឃើញនិងបានដឹងនៅរឿងការប្លន់ សម្រាប់មនុស្សយ៉ាងអជុតិធប្រិយផ្សាយរបស់ ASEAN ផងដែរបាទទឹកធ្វើឲ្យការដាក់ហើយនឹងគ្រៀងនឹងក៏បានទៅប្តឹងលោកមេឃុំហើមដែលជាមេឃុំប្រចាំតំបន់ហួយសឿរងបាទធ្វើឲ្យ ASEAN នឹងមិនមានការមិនបពេញចិត្តក៏បញ្ជូនគ្នាគ្នានឹងមកសម្រាប់តាកងដែលជាឧបុករបស់ទូអាចប្រ ហើយនឹងបងប្អូនស្រីរបស់ទូអាចប្រុសដែលមានឈ្មោះថាកៅយ៉ាងប្រិយផ្សាយបំផុតបាទនេះគឺជារូបភាពថាកងដែលសំដိုင်းធ្វើជាទួលឧបករបស់ទូអាចប្រុសផងដែរបាទបាទបន្តមកទៀត3អ្នកបងប្អូនដែលមានកាតក្រៀងហើយនឹងក្រៃក៏បានរួមដៃគ្នាតស៊ូជាមួយនឹងស៊ីអ៊ីនបាទដើម្បីសងសឹក នៅគំនុំដែលគាត់ធ្វើអាក្រក់មកលឺឪពុកឲ្យនឹងបងប្អូនស្រីរបស់គាត់បានមានការជួយបាទបានមានការជួយពីសារភីបាទដែលសម្ដែងដោយជេមីដែលជាគ្រូប៉ែតហើយក៏ជាកូនស្រីរបស់លោកមេខុំហើមផងដែរហើយក៏ជាបងអូនស្រីរបស់លោកហាន់សម្ដែងតែលោកអានណាត់បាទ ហើយដែលជាម្ចាស់ក្រុមហ៊ុននឹងក៏ដូចជាមនុស្សដែលមានអធិពលហើយក៏ជាស្រ្តីជាមួយនឹងបីអ្នកបងប្អូនផងដែរដែលបីអ្នកបងប្អូនហ្នឹងគឺទូប្រុសតែម្ដងបាទហើយចំណាយអង្ការបាទគឺជាកូនស្រីតែម្ញិះរបស់ថៅកែប៊ុនថង ដែលជាតការប្រចាំតំបន់នឹងហើយរួមជាមួយនឹងលោកមូតជីងសាក់បាទគឺជាប៉ូលីសកម្លោះដែលត្រូវបានបញ្ជូនមកសើបអង្កេតនៅស umn ំរឿងរបស់សៀអ៊ីនផងដែរបាទបាទនៅពេលជាមួយគ្នានឹងផងដែរវ៉ារីសំដាញដោយហេណាល្វីសបានផ្លាស់ប្ដូរមកតំបន់ហួយសឿរងបាទព្រមជាមួយនឹងអ៊ំឆៃបាទដើម្បីមក និយាយទៅមកគលៀងគំនុំឲ្យក្រុមគ្រួសាររបស់គាត់បាទឲ្យលងឆៃហ្នឹងគឺអ៊ំប្រុសឆៃហ្នឹងក៏បានតែងតែប្រាប់តួស្រីថាអ្នកដែលសំឡាប់ឪពុកម្តាយរបស់តួអាយស្រីហ្នឹងគឺតាកងឬសៀកងដែលជាឪពុករបស់តួអាយប្រុសផងដែរបាទហើយវ៉ារីនៅក្នុងហេតុការណ៍ដែលឃើញកាត់គ្រៀងក្រៃបាទក៏ប៉ុន្តែអ និយាយទៅនៅបនសពរបស់តាកងហើយនៅកែវຖືឲ្យវ៉ារីមានការអាណិតនឹងក៏មានក្នុងចិត្តក៏បានកត់ថានឹងដកការសងសឹកវិញតែលំឆាយក៏បានភ្លុំប្រជាទូស្រីថារឿងរើកើតឡើងគឺដោយសារតាកងចឹងធ្វើឲ្យវ៉ារីនៅតែមានគំនិតរៀបចំផែនការសងសឹកជាមួយនឹងក្រមក្រូសារបស់តាកងបន្តទៀតផងដែរបាទបាទចំណាយឯកេត ជាកូនចៅរបស់អាហានក៏បានចូលរួមជួយបងនិយាយទៅចូលរួមជួយសងសឹកដល់3អ្នកបងប្អូនបានពីព្រោះកេតបានដឹងច្បាស់ថាធៀបពិតរបស់ CAIN ហ្នឹងគឺជាអ្នកណាបានរហូតដល់ CAIN ហ្នឹងខឹងកេតក៏បានចាប់ចម្រៀងដែលជាសងសាររបស់កេតមកធ្វើជា ចំណាត <laughs> ់ខ្មាំងបាទហើយបង្កប់ឲ្យកេតនឹងសំឡាប់ក្រៃដែលត្រូវជាប្អូនប្រុសរបស់ទូឯកប្រុសផងដែរបាទបាទកេតក៏បានយករឿងទាំងនេះទៅប្រាប់នាយប៉ូលីសជីងសាបាទហើយទាំងពីរនាក់ក៏បានរៀបចំផែនការចាប់សៀអ៊ីនបាទចាប់សៀអ៊ីនផងដែរបាទហើយនៅពេលសៀអ៊ីនដឹងរឿងក៏ខឹងយ៉ាងខ្លាំង រហូតដល់ស៊ uh ីអ៊ីនក៏បានសំឡាប់ចំរៀងដែលជាសងសារបស់កេតផងដែរបាទបាទចំណែកឯតូឯកប្រុសត្រូវបានការតាមសំឡាប់ពីបੰដាកូនចៅរបស់ស៊ីអ៊ីនផងដែរបាទហើយតូឯកប្រុសបានធ្វើគ្រប់យ៉ាងដើម្បីនិយាយទៅការពារប្អូនប្រុសទាំងពីរនាក់របស់គាត់បានគិរៀងឲ្យនឹងក្រាយបានហើយនៅក្នុងពេលជាមួយគ្នានោះផងដែរស៊ីអ៊ីនក៏បានធ្វើគ្រប់វិធីដើម្បី បំផ្លាញក្រមគ្រួសាររបស់កាតផងដែរហើយព្រមទាំងបំផ្លាញនៅក្តីស្នេហ៍របស់កាតជាមួយនឹងវ៉ារីផងដែរដើម្បីកុំឲ <tune> ្យពួកគាត់នឹងតើបានឆ្លងគ្នាបានសំប្រាធនាផងដែរបាទបាទការតស៊ូនៅក្នុងឆាកជីវិតលើកនេះរបស់តួអាយប្រុសតានឹងទៅជាយ៉ាងណាបាទហើយតើស្នេហារបស់តួអាយប្រុសនឹងទៅជាយ៉ាងណា តើការបកស្បែកមុខរបស់ CAIN អាចបានសម្រេចទេហើយតួអាយប្រុសនិងតួអាយស្រីអាចលៀងគុណុមឲ្យឪពុកម្ដាយហើយនឹងបងអូនស្រីរបស់គាត់បានឬយ៉ាងណានោះសូមបងប្អូនកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នានៅរឿងថាងសឿផានបាទដែលនឹងចាក់ផ្សាយហើយរៀងរាល់ថ្ងៃសុខសៅអាទិត្យវេលាម៉ោង20:00និង30នាទីយប់នៅលើកញ្ចក់ទូរទស្សន៍ ប៉ោះលេខ7ថ្ងៃបានដូច្នេះសូមបងប្អូនង្រង់ចាំតាមដានទាំងអស់គ្នាថាតើចង់បញ្ចប់ទូអាចប្រុសអាចបកស្បែកមុខរបស់អឺ CIAIN បានឬក៏យ៉ាងណាស្នេហារបស់គាត់ជួបនៅឧបសគ្គអ្វីខ្លះនោះសូមកុំភ្លេចង្រង់ចាំតាមដានទាំងអស់គ្នាបាទហើយនេះក៏ជារឿងស្នេហាបែកបាញ់ប្រហារនិងជារសជាតិមួយបែបរបស់ស្ថានីយ៍ទូរទស្សន៍ប៉ោះលេខ7បានដែលត្រៀម ក៏ដរារំបងប្អូននៅឆ្នាំ2021នេះផងដែរបាទដែលជាការជួបសម្ដាយរបស់លោកអូសណ្ណភុនរួមជាមួយនឹងកញ្ញាហេណាឡាវីផងដែរបាទសាច់រឿងលម្អមើលយ៉ាងណានោះសូមបងប្អូនកុំភ្លេចរងចាំតាមដានទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ7បាទដែលមិញយោជនាបានបង្ហាញជូននេះគឺជារឿងសង្ខេបខ្លះៗដើម្បីឲ្យបងប្អូនបានដឹង មុននឹងបងប្អូនទស្សនារឿងផ្សាយបន្តបានហើយនេះគឺជារូបភាពក៏ដូចជាសកម្មភាពខ្លះៗរបស់តារាសម្ដែងនៅក្នុងរឿងថាងសືបផានដែល Myth New Channel លើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបបានថាការថតរឿងរបស់ពួកគាត់មានការលំបាកក៏ដូចជាមានឈុតឆាកស្នេហាឈុតឆាកបាញ់ប្រហារហើយនិងឈុតឆាកអ្វីខ្លះផងដែរបាននេះគឺជាលោកប៉លី jingsa ជាមួយនឹងក្រៀងដែលជាតួអង្គនៅក្នុងសាច់រឿងនឹងផងដែរបាទនេះគឺលោកកាតដែលជាបងប្រុសទី1នឹងលោកប៉ូលីសដែលជាឈុតឆាកនៅក្នុងរឿងថាងសឿផាននេះគឺជាក្រុមពេតសារភីជាមួយនឹងក្រៀងបាទដែលពួកគាត់ចុងក្រោយខ្ល้ายទៅជាយ៉ាងណា ហើយពួកគាត់តាំងពីអាចបានគ្នាឬទេនៅចុងបញ្ចប់នៃសាច់រឿងសូមបងប្អូនកុំភ្លេចរង់ចាំតាមដានតែពួកគ្នានៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ7បាទមួយបងប្អូនច្បាស់ជិះបានជ្រាបហើយនៅរឿងភៀកថ្មីនេះបាទហើយប៉ុស្តិ៍លេខ7ក៏នៅរឿងមានរឿងភៀកចំនួន2រឿងទៀតដែលដើម្បីត្រៀមដាក់បញ្ចាំងផងដែរបាទហើយមេឃនៃឆាណែលនឹងធ្វើជាសាច់រឿងសង្ខេប លើកយកមកបង្ហាញជូនបងប្អូននៅវីដេអូបន្តបន្តផងដែរបានហើយលើកសូមបងប្អូនទស្សនានៅជិតឆ្ងាយខ្លះខ្លះដែលមេឌីយ៉ាឆាណែលបានដកស្រង់ក៏ដូចជារូបភាពមួយចំនួនពីរឿងທາງសືបផានដល់បីហើយបងប្អូនបានជ្រាបជាព័ត៌មានផងដែរថាតើគាត់ថតនៅជិតអវ័យខ្លះនៅតំបន់ណាខ្លះបានរឿងបាញ់ប្រហារគឺភ្នាក់ងារថតនៅតំបន់ដាច់សញ្ញាបាន នេះគឺជាតួឯកប្រុសតួឯកស្រីនៅក្នុងសាច់រឿងហ្នឹងបាទហេណាជាមួយនឹងលោកអូសានភុនបាទនេះគឺជាបងប្អូនទាំង3នាក់គឺមានកាតគ្រៀងហើយនឹងក្រៃបាទពួកគាត់គឺជាបងប្អូន3នាក់នៅរមាជព្យាបអយុធធរបាទគ្រាន់តែគាត់នឹងដឹងរឿងអាក្រក់របស់ស៊ីអ៊ីនត្រូវបានក្រុមស៊ីអ៊ីនតាមព្យាបាទរហូតដល់សម្លាប់ប្អូនហើយនឹងអឺពុករបស់គាត់អញ្ចឹងធ្វើឲ្យគាត់នឹងមាន គំ hbar យ៉ាងខ្លាំងដើម្បីវេកមុខនៅជន់អក្រក់និងរោគជន្ទធរជួនក្រំក្រូសារបស់គាត់ផងដែរបាទហើយចំណែកឯតួអាយស្រីក៏អញ្ចឹងដែរគឺមករោគជន្ទធរជួនក្រំក្រូសារបស់គាត់ដោយដំបូងឡើយគាត់យកឆ្លរលំថាតួប្រុសដល់គឺជាជន់អក្រក់បាទអញ្ចឹងសូមបងប្អូនកុំភ្លេចរងចាំតាមដានទាំងអស់គ្នាថាតើចុងបញ្ចប់នៃរឿងវេកមុខសៀអ៊ីនបានរកយ៉ាងណានោះ ហើយស្នេហារបស់ពួកគាត់មានពុបសារអ្វីខ្លះហើយធ្វើត្រូវឆ្លងកាត់អ្វីខ្លះក្នុងឆាកជីវិតរបស់គាត់រហូតដល់ចុងបញ្ចប់នៃរឿងបាទសូមផ្លេចរស់ចាំតាមដើមទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ7ไทยបាទទំនិត YouTube ទិញសូមសង្ឃាប់តែប៉ុណ្្នឹងសាច់រឿងដល់បីទុកពេលវេលាជូនបងប្អូនតាមដើមទស្សនានៅរឿងផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ7ជាបន្តទៀតបាទ ហើយនៅវីដេអូបន្តបន្តមិញយូឆាណែលនឹងធ្វើជាសាច់រឿងសង្ខេបនៅរឿងវងវាနှបចៃហើយនិងរឿងថាលេលួចបាទនៅពីររឿងទៀតដែលត្រៀមនឹងដាក់បញ្ចាំងនៅក្នុងពេចឆាប់ឆាប់ខាងមុខនេះហើយនៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ7ផងដែរបាទ បាទជាចុងក្រោយមិញយូឆាណែលសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចចុចទៅប៊ូតុង Subscribe នៅលើឆាណែល YouTube <coughs> មិញយូឆាណែលរួចចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីមិញយូឆាណែលផងដែរបាទមិញយូឆាណែលសន្យាថានឹងផ្ដល់នូវអ្វីដែលថ្មីជាពិសេសព័ត៌មានទៀងទាត់ទៅនឹងត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបជាព័ត៌មានថ្ថា តាមស្ថានីយ៍ទូរទស្សន៍នីមួយៗកំពុងតែត្រៀមនឹងថតត្រៀមនឹងចាក់ផ្សាយត្រៀមនឹងដាក់បញ្ចាំងរឿងអ្វីខ្លះដើម្បីឲ្យបងប្អូនទស្សនានៅក្នុងឆ្នាំថ្មីឆ្នាំ2021ខាងមុខនេះបានហើយមេញូឆាណែលក៏សូមអរគុណយ៉ាងខ្លាំងរាល់ការតាមដានទស្សនាវីដេអូរបស់មេញូឆាណែលតាំងពីដើមរហូតមកដល់ឥឡូវរង់ចាំពិតអត្ថាធិប្បាយនិយាយទៅមានការឆ្ងំឆ្គងសំខាន់តិយអភ័យទោសបាន ហើយសូមជូនពរបងប្អូនសំណាងល្អសុខភាពល្អបាទក្នុងឆ្នាំថ្មីជូនពរមានសុខភាពល្អក៏ដូចជាមានញាតិតៃរស់ីមានបានជោគជ័យគ្រប់ភារកិច្ចទាំងអស់គ្នាមិនថាបងប្អូនធ្វើដំណើរទៅណាទេទីជិតទីឆ្ងាយជួបតែសុខសុភមង្គលនិងប្រកបភារកិច្ចអ្វីជោគជ័យគ្រប់ទាំងអស់បាទហើយសូមជូនពរបងប្អូន អឺធ្វើបើកដំណើរយីទៅដំណើរកំសានសូមគោរពនៅច្បាប់ចរាចរណ៍ទាំងអស់គ្នាក៏ដូចជាពាក់មួកក្នុងការបើកបរផងដែរបាទហើយបើបងប្អូនអឺស្រាវងសុំកុំបើកបរបាទហើយសូមចេះឲ្យឆ្ងាយពីគ្រឿងញៀនបាទចូលរួមគ្នាទាំងអស់គ្នាដើម្បីទប់ស្កាត់ក៏ដូចជាកុំសេពគ្រឿងញៀនបាទលេងកីឡាដើម្បីសុខភាពទាំងអស់គ្នាបាទមិញ YouTube Channel សោមខន្តីរង់ពាក្យពេចនិយាយ ពីមុនរហូតមកដល់ឥឡូវហើយបងប្អូនមានចំណងអវ័យតិកតងទៅនឹងអឺសម្ងួរចောင်းដឹងពីជីវប្រវត្តិតារាក៏ដូចជាឬសរុបផ្សេងផ្សេងតិកតងទៅនឹងរឿងភិកក៏ដូចជាតិកតងទៅនឹងតារាខ្លះបងប្អូនអាចខមមិននៅលើវីដេអូដែលបងប្អូនកំពុងទស្សនាបានមេញូឆាណែលនឹងឆ្លើយតបរង់ចាំខមមិនរបស់បងប្អូនបានហើយមេញូឆាណែលសូមអរគុណម្ដងទៀតរង់ចាំ តាមដានវីដេអូរបស់មិចញូឆាណែលជាបន្តបន្តហើយក៏សូមអរគុណតដល់បងប្អូនមួយចំនួនដែលតែងតែខមមិនលើវីដេអូជាពិសេសរង់ចាំដល់បងប្អូនធ្វើតកតងទៅនឹងតារាក្នុងក្នុងចិត្តបងប្អូនបានគឺបងញូឆាណែលដឹងមិចញូឆាណែលនឹងឆ្លើយតបព្រលៀមព្រលៀមមិនអោយបងប្អូនរងចាំយូរទេបានជាចុងក្រោយសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មិចញូឆាណែលផងដែរបាន Bye bye.